សូមជូនអាយ៉ៃឆ្លើយឆ្លងរវាងអ្នកខ្លាំងទាំងពីរភាគទី4វគ្គដើម1ត្រួយ2ក្នុងវគ្គនេះបទបង្ហាញសូមលើកយកនៅចរិតលក្ខណៈរបស់អ្នកនយោបាយពីររូបមកបង្ហាញជូនជនរួមជាតិទុកជាការពិចារណាផងនិងវិនិច្ឆ័យផងហេតុផលសំខាន់ត្រង់ថាពួកគាត់ជាបងប្អូនបង្កើតនឹងគ្នាបានចាស់អត់តោមេដាតែមួយរស់រួមសុខទុក្ខក្រោមដំបូលគុណធម៌ពីមេដាបិតាតាំងពីកុមារភាពជាមួយគ្នាក្តីលុះពេញវ័យវឌ្ឍនាក្នុងចំណោមត្រួយទាំងពីរត្រួយមួយស្អុយរលួយអាសាបង់ឥតប្រយោជន៍ទិដ្ឋភាពនេះត្រូវអ្នកនយោបាយចាស់ទុំប្រសិទ្ធនាមថាដើមមួយត្រួយពីរតើរវាងលោកកឹមសុខុននិងកឹមសុខាមានទស្សនៈខុសគ្នាត្រង់ណាចំពោះប្រយោជន៍ជាតិបន្ទាប់ពីដួលរលំអគណៈបកពី3រួចមកលោកកឹមសុខាបានបង្កើតគណៈបកសិទ្ធិមនុស្សឡើងក្នុងបំណងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់កើតចេញពីឆន្ទៈប្រជាពលរដ្ឋដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមានសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនជាប្រមុខជោគជ័យរបស់គណៈបកប្រជាជនកម្ពុជាទាំងអាណត្តិមុននិងអាណត្តិបន្តទៀតត្រូវអ្នកវិភាគនយោបាយមានវិជ្ជាជីវៈប្រកបដោយគតិបណ្ឌិតមើលឃើញថាដោយសារគណៈបកប្រជាជនកម្ពុជាមានគុណសម្បត្តិចំពោះជាតិនិងប្រជាជនមានជាអានរំដោះប្រទេសជាតិឲ្យរួចផុតពីការកាប់សម្លាប់ពីរបបប្រល័យពូជសាសន៍ប៉ុលពតស្វែងរកសុខសន្តិភាពជូនជាតិនិងប្រជាជនតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនស្ដារនិងកសាងមាតុភូមិកម្ពុជាឡើងវិញដើម្បីគ្រួសារយើងប្រជាជនយើងប្រទេសជាតិយើងបានសុខចម្រើនកើនសុខភាព7មករាបណារំដោះនឹងមានតែបព្រោជាជនតែមានគុណលោកក្នុងចំណោមគុណសម្បត្តិដ៏ធំធេងទាំងនេះសម្ដេចតេជោហ៊ុនសែនបានផ្ដួលរំលំរបបប្រល័យពូជសាសន៍សង្គ្រោះអាយុជីវិតខ្មែរបានរស់រៀនមានជីវិតរហូតដល់សពថ្ងៃអ្នកដែលមិនទទួលស្គាល់7មករាឬរហូតដល់ចោលប្រកាសមូលបង្កាច់7មករាតើគេហ៊ាននិយាយឆ្លើយតបជាមួយយើងមួយម៉ាត់យ៉ាងខ្លីថាតើមានអង្គើបលែងពុយសាររបស់ប៉ុលពតមែនឬអត់នៅកម្ពុជាបើសិនគេឆ្លើយមានជំនឿតែពីរនេះដែលគេឆ្លើយបើសិនជាគេផ្ដល់នៅចម្លងចម្លើយទី1គឺមានរបបប្រល័យពូជសាសន៍មែនពិតចម្លើយទី2គឺចម្លើយថាគ្មានរបបប្រល័យពូជសាសន៍ទេដូច្នេះយើងអាចសន្មតបានថាអ្នកដែលឆ្លើយថាគ្មានរបបប្រល័យពូជសាសន៍គឺជាសម្ព័ន្ធមិត្តរបស់ប៉ុលពតហើយពួកគេគួរតែចូលទៅក្នុងសំណុំរឿងនៃការកាត់ទោសរបបប្រល័យពូជសាសន៍ប៉ុលពតផងដែរគុណូបការៈដ៏ធំធេងរបស់សម្ដេចតេជោហ៊ុនសែនបានបណ្ដោះក្នុងសតិសម្បញ្ញញ្ញៈខ្មែរគ្រប់រូបឲ្យលេចចេញជាពន្លកត្រួយដងដើមនៃសេចក្តីអានន្ត
ស្រឡាញ់ពេញចិត្តជឿទុកចិត្តចំពោះសម្ដេចតេជោហ៊ុនសែនប្រជាប្រិយភាពគ្មានពីនេះត្រូវអ្នកនយោបាយអត់មយាទកឹមសុខាមានអ្នកទាំងបំពេញសច្ចធម៌ប្រវត្តិសាស្ត្រថាខ្មែរក្រហមប៉ុលពតមិនសម្លាប់មនុស្សទេថាមិនបានមានទួលស្លែងនៅខ្ញុំដឹងខ្មែរក្រហមឯងលងងែបងប្អូនបើថាខ្លួនឯងសម្លាប់មនុស្សបើកគុំហើយយាមចាញ់ទៅទុកទួលស្លែងតាំងឲ្យគេមើលនេះខ្ញុំថាមិនមែនលងងែប្រហែលប៉ុណ្ណឹងទេបើសិនវាដឹងថាវាអ្នកសម្លាប់ខ្មែរវាសម្លាប់ខ្មែរពិតក៏ដែរវាទៅតិចចូលអត់រយផោះតាមបាត់ហើយណាឆាកបងប្អូនទៅតែឆាកបងអត់ចាំជឿតែឆាកនេះគឺសំរៀងឈ្មោះយើងប្រយុទ្ធនៅទំនុកទីស្រឡាញ់សេចក្តីបញ្ជាក់ក្នុងចេតនាចង់ឲ្យរបបប្រឡាយពូជសាសន៍វិលមកវិញរបស់កឹមសុខាអំបញ្ញមិញនេះបានធ្វើឲ្យជីវិតនយោបាយបកសង្គ្រោះជាតិរលាយសូន្យសងត្រឹមតែមួយប្រព្រឹត្តភ្នែកដើម្បីអូសទាញកឹមសុខាឲ្យងាកមករកគុណធម៌សច្ចធម៌វិញលោកកឹមសុខុនបានត្រៃបញ្ជាក់ជូនជនរួមជាតិយ៉ាងដូចនេះបានគុណ7មករាដោយមានសម្ដេចទាំង3មានសម្ដេចជាធីមសម្ដេចហេងសំរិនជាពិសេសសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈបកប្រជាជនបានរំដោះយើងឲ្យរួចផុតពីរបបប្រល័យពូជសាសន៍របបដែលខ្មៅងងឹតធ្វើឲ្យយើងមានសុខសន្តិភាពមានសេចក្តីសុខរហូតមកដល់សព្វថ្ងៃមិនលើកនិយាយតានេះហើយជាគុណសម្បត្តិរបស់គណៈបកប្រជាជនហើយគុណសម្បត្តិនេះណាមិនអាចអ្នកណាធ្វើដូចទេបងប្អូនប្រវត្តិសាស្ត្រអត់មានអ្នកណាធ្វើដូចទេការប៉ិនការផ្ដួលរំលំរបបប្រល័យពូជសាសន៍ការកំទេចអង្គការចាត់តាំងខ្មែរក្រហមគឺជាស្ពានចម្លងប្រជាពលរដ្ឋខ្មែរមកកាន់ត្រើយប្រជាធិបតេយ្យសិទ្ធិមនុស្សជាវីរៈគំរូរបស់សម្ដេចតេជោហ៊ុនសែនបានលះបង់កម្លាំងញើសឈាមដើម្បីសុខសាន្តជូនជាតិនិងប្រជាជនគ្រប់និន្នាការនយោបាយនេះហើយជាអ្វីដែលជនរួមជាតិត្រូវចាំទុកថាផឹកទឹកឲ្យនឹកប្រភពជ្រកមលំឲ្យនឹកអ្នកដាំក្នុងព្រឹត្តិការណ៍ដ៏ជូចត់នៃសោកនាដកម្មរបស់ប្រឡាយពូជសាសន៍គ្រួសារលោកកឹមសុខុនក៏ត្រូវទទួលទារុណកម្មពីរបបអាវខ្មៅនេះដែរលោកត្រូវបាត់បង់សាច់ញាតិបងប្អូនរហូតដល់ឪពុកជាទីគោរពរបស់លោកទៀតផងប៉ុន្តែក្នុងហេតុការណ៍នេះត្រូវលោកកឹមសុខាបងប្រុសបង្កើតលោកកឹមសុខុនអត្ថាធិប្បាយយ៉ាងដូចនេះខ្មែរក្រហមប៉ុលពតសម្លាប់ឪពុកខ្ញុំលោកមុខខ្ញុំខ្ញុំស្គាល់ទាំងអ្នកយកទៅសម្លាប់ទៀតតែសួរតែខ្ញុំគុំគួនជាមួយអ្នកណាគាត់ខ្ញុំអត់ដែលខឹងគាត់ទៅទីពេលដែលចាក់9ហើយខ្ញុំទៅស្រុកទៅដល់ស្រុកគាត់ឮថាខ្ញុំទៅគាត់រត់ឡើងភ្នំប្រធានភូមិណាតែគាត់យកឪពុកខ្ញុំទៅណាបើសិនជាយើងកូនកត្តញ្ញូត្រូវតែគិតគូរពីរឿងគុណកំយកធីមត្រាធ្វើស្រែបុណ្យប្រយ័ត្នជាធ្ងន់ជាងខ្មោចឆ្លងតាមសម្ដីកឹមសុខានេះតើជនរួមជាតិមើលឃើញថាកឹមសុខាមានគុណធម៌គោរពស្រឡាញ់មាតាបិតាទេចុះបើអំពើរមិលគុណមាតាបិតារបស់កឹមសុខានេះបានលេចត្រដែតនៅចំពោះមុខយើងទាំងអស់គ្នាហើយតើបងប្អូនជឿជាក់ថាកឹមសុខាអាណិតអាសូរបងប្អូនទេបើសូមបីឪពុកបង្កើនត្រូវខ្មែរក្រហមយកទៅសម្លាប់នៅនឹងមុខកឹមសុខាអត់ស្ដាយស្រណោះផងចុះទំរាំលោកយាយលោកតាមីមីង
បងប្អូនទាំងអស់ដែលពុំជាប់ខ្សែលោហិតអ្វីសោះនោះមានហេតុផលអ្វីឲ្យកឹមសុខាត្រូវស្ដាយក្នុងអំពើពៀលរបស់កឹមសុខានេះលោកកឹមសុខុនក្នុងនាមជាពុទ្ធសាសនូបត្ថម្ភមួយរូបបានយកព្រះពុទ្ធជាសាក្សីបញ្ជាក់ជូនជនរួមជាតិដោយសង្ខេបថាមានទេបងប្អូនគណៈបព្វឆាំងអត់មានអីទេខ្ញុំឲ្យបងប្អូនបកើតខ្ញុំនៅម៉ានផងហើយតំណបងប្អូនអ្នកនតីថាស្អីណែបងប្អូននេះភាសាខ្មែរគេនិយាយឲ្យព្រោះស្ដាប់ទៅណានិយាយថាបងប្អូនគេនៅម៉ានផងហើយឯងនឹងខំប្រឹងប្រែងចែងអីទៅធ្វើអីណែបាទមែនទេលោកយាយតាយល់ទេប៉ណ្ណឹងបាទខ្ញុំបញ្ជាក់ថ្ងៃនេះច្បាស់ណាស់ខ្ញុំវត្តអារាមណាក្នុងវត្តអារាមការបង្ហាញជូនការប៉ិនទៅកាន់ជនរួមជាតិរបស់លោកកឹមសុខុនពិតជាធម្មទានដ៏កម្រមួយសម្រាប់ដាស់ស្មារតីអ្នកគាំទ្របកសង្គ្រោះជាតិឲ្យភ្ញាក់ពីដំណេកទាំងកណ្ដាលថ្ងៃត្រង់មកពិចារណាលើល្បិចកលរាប់មិនអស់របស់កឹមសុខាដូចជាការសន្យាជូនចាស់ចាស់900ដុល្លារជាដើមគណៈបក្សសិទ្ធិនោះមានគោលនយោបាយដូចជាយើងលើកឡើងពេលណាសិទ្ធិមនុស្សជាឆ្នោតចាស់ជរាអាយុ65ឆ្នាំឡើងរត់ទៅជួយឧបត្ថម្ភជារៀងរាល់ខែរហូតដល់ស្លាប់ធ្វើដោយប្រទេសគេណាអាមេរិកគេ900ដុល្លារម្នាក់ចាស់ចាស់ណាអានោះបើយើងឈ្នះលោកតានិយាយណាបើយើងអត់ឈ្នះគឺនៅអត់ទាំងហើយបាទអានោះគេហៅថាករណាមែនទែនណាគេណានេះគឺជាការសន្យាលើកដំបូងបំផុតក្នុងយុទ្ធនាការបោះឆ្នោតកាលពីឆ្នាំ2008ចាស់ចាស់កឹមសុខានឹងចិញ្ចឹមមួយខែ900ដុល្លារប៉ុន្តែបន្ទាប់ពីកឹមសុខាបរាជ័យក្នុងការបោះឆ្នោតអាណត្តិទី4នេះបានត្រឹមតែ3កៅអីឯ900ដុល្លារមិនទាន់ទាំងដល់ដៃចាស់ចាស់ផងនោះកឹមសុខាបានបញ្ចុះតម្លៃត្រឹម10ដុល្លារស្មើនឹង40000រៀលក្នុងមួយខែចំពោះអំពើបោកប្រាស់គ្មានខ្មាស់អំពើបាបរបស់កឹមសុខានេះត្រូវលោកកឹមសុខុនពន្យល់ថាកម្មវិធីនយោបាយសប្តាហ៍នេះគឺជាកម្មវិធីនយោបាយរបស់គណៈបក្សប្រជាជនទីមនុស្សគេថាចង់ឲ្យប្រជារាស្ត្រគ្រប់គ្រងគេត្រូវនិយាយពីលុយទៅឲ្យលុយចាស់ចាស់ទៅឲ្យលុយកម្មករទៅឲ្យលុយមន្ត្រីរាជការទៅលក្ខណៈឃើញទេដូច្នេះអ្វីអ្វីទាំងអស់ជាគោលនយោបាយខ្សោយហើយខ្ញុំបានសួរគេថាចុះបើយើងនិយាយរឿងលុយតើយើងបានលុយពីណាឲ្យអ្នកផងសន្យាលោកយាយលោកតាឮតាមព័ត៌មានគេថាបើសិនជាគេឈ្នះគេជូនលោកយាយ40000ក្នុងមួយខែអញ្ចឹងនិយាយហ៎ជូនលោកតា40000មិនចឹងលោកតាឮហ៎បាទជូនកម្មករប្រមាណ150ដុល្លារជូនមន្ត្រីរាជការពលិទ្ធិ1000000រៀលហើយខ្ញុំចេះសួរគេខ្ញុំថាចុះយកលុយមកពីណាយើងក៏បើហុំចាក់បោះពុំលុយណាដល់អញ្ចឹងខ្ញុំសួរគេខ្ញុំថាចូលបានលុយពីណាហើយខ្ញុំគិតថាហេតុពួកនេះបើសិនជាឈ្នះស្រួលយកអាលុយឆេញមែនណាលោកយាយអាលុយផែនភ្នោណាចង់បានទេណាអត់ទេបាទអញ្ចឹងអត់បានទេយើងអត់ទេហើយយកអញ្ចឹងខ្ញុំចេះអង្គុយស្អែកខ្ញុំថាហេបែបគេបុលខ្ញុំចូលរួមទៀតហើយដល់ក្រោយគេថាទេយើងធ្វើអញ្ចឹងហើយដើម្បីឲ្យអ្នកសុខចាប់អារម្មណ៍បើអ្នកសុខគាត់គិតថាលុយឲ្យគាត់ចាស់ចាស់ឬតូ60យ៉ាងឆ្នាំឡើងទៅបាន40000ពីអ្នកយាយតា80000គួរសមដែរយាយណាប៉ុន្តែគេនិយាយថាចេះណាលោកយាយតាគេថាទាល់តែគេឈ្នះណាទាល់តែគេឈ្នះធ្វើនាយករដ្ឋមន្ត្រីបានជាគេឲ្យយើងមិនចឹងលោកយាយតាណាបើគេអត់ឈ្នះលោកយាយលោកតាត្រូវតែអត់កដែលមិនចឹងអត់កដែលទីគេថាទៅទាលុយគេបោះឆ្នោតឲ្យគេទាលុយគេថាគេទាល់ឈ្នះធ្វើនាយករដ្ឋមន្ត្រីទៅបានគេឲ្យបើគេឈ្នះដើមតំណែងហៀ 2-3 គ្រាប់គេបានឲ្យរួចខ្លួនគេបាត់មិនចឹងលោកយាយតា
នេះអានេះចំណុចសំខាន់ណាលោកយាយតាបងប្អូនជនរួមជាតិព្រោះលោកយាយក៏មានកូនលោកតាក៏មានកូនអញ្ចឹងជំរាបទៅអ្នកខែកម្មករក្តីអ្នកខែមន្ត្រីរាជការក្តីគឺអត់ទេលោកយាយតាសត្វតពោទាំងអស់ហើយខ្ញុំចេះតែសួរខ្ញុំថាចុះបើយើងធ្វើមិនឈ្នះគណៈបកប្រជាជនកដែលនោះហើយចេះតែសន្យាសន្យាអញ្ចឹងហើយយើងបានអីឲ្យគាត់នាំតែគេស្អប់ទេគេថាអត់ទេយើងមិនឈ្នះគណៈបកប្រជាជននេះសន្យាចង់ថា20,000 30,000គេចេះថាទៅព្រោះអត់ឈ្នះគណៈបកប្រជាជនផងហើយបងប្អូនអ្នកសុកមានចាប់អារម្មណ៍ណាឬទៅតែលុយដូចគេបបកកែបអញ្ចឹងណាដាក់តកានោះផ្លែផ្លែផ្លែហក់តបាក់ក្រឹបថាមទៅផ្លែទុបសុបមិនអញ្ចឹងនិយាយថាអត់មានអីទេកោះសត្វតែខ្ជិលសត្វតែខ្ជិលការឆ្លក់វងវែងរបស់កឹមសុខាក្នុងនយោបាយបោកប្រាស់បានធ្វើឲ្យលោកកឹមសុខាคล้ายជាអ្នកនយោបាយក្បាលមួយឯកោម្នាក់ឯងក្នុងចំណោមប្រជាពលរដ្ឋជាង14លាននាក់គ្រានោះសៀមអភិសិទ្ធបានបញ្ជូនកងទ័ពរាប់ពាន់នាក់បាញ់ផ្លោងស្រោចមកលើទឹកដីកម្ពុជាលើប្រាងប្រាសាទខ្មែរបណ្ដាលឲ្យខូចខាតធ្ងន់ធ្ងរដល់មរតកវប្បធម៌ជាតិយើងក្នុងគូលបំងឈ្លានពានកាន់កាប់ប្រាសាទព្រះវិហារសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាបានប្រឆាំងដាច់ខាតនៅគ្រប់រូបភាពនៃការឈ្លានពានរបស់សៀមក្នុងមនសិការស្នេហាជាតិដ៏ពងពួរបំផុតសម្រាប់ជាតិនិងប្រជាជនប្រជាជននៅតាមប្រមាណទាំងអស់នៅខ្មែរអត់មានពាក់ព័ន្ធនឹងអាការប្រកាសរបស់មេដឹកនាំថៃគឺដីខ្មែរក្តីខ្មែរផែនទីដែលអន្តរជាតិទទួលស្គាល់យើងមិនទទួលស្គាល់ផែនទីណាក៏ដោយបែគូដែលឲ្យកតោភេទនេះរបស់ថៃយកមកចរចាគឺឲ្យគ្រប់ចរទៅមូលនិធិបាយ័នបានកកើតឡើងក្រោមការដឹកនាំរបស់លោកជំទាវហ៊ុនម៉ាណាអគ្គនាយិកាវត្ថុទូទៅបាយ័នក្នុងគូបំណងចូលរួមចំណែកសកម្មភាពមនុស្សធម៌ផ្ដល់កម្លាំងចិត្តដល់វីរៈយុទ្ធជនសមរភូមិមុខចំណែកបកប្រឆាំងសំរងស៊ីបែជាបង្កចំនួននៅព្រំដែនកម្ពុជាវៀតណាមដើម្បីបំបែកកម្លាំងជាតិឯកម្មសុខាវិញមិនត្រឹមតែមិនបានអើពើពីបញ្ហាបូរណភាពទឹកដីប៉ុណ្ណោះទេបែជាបើកវេទិកាវាយប្រហាររាជរដ្ឋាភិបាលខ្មែរហើយលើកសរសើរសត្រូវសៀមទៅវិញហើយសៀមជាប្រទេសមួយដែលយើងកុំនិយាយកុហកជាប្រទេសមួយដែលមានការរីកចម្រើនជាងប្រទេសខ្មែរអ្នករដ្ឋាភិបាលយើងអួតខ្លួនថាយើងគ្រាន់បានឥឡូវបងប្អូនទៅមើលស្រុកគេមើលមិនអស់មិនហើយកឹមសុខាបានប្រមូលយុវជនពាលីអាវ៉ាសែម្នាក់ពីរនាក់ដែលកឹមសុខាឲ្យឈ្មោះថាកម្មវិធីតបមូលយុវជនគណៈបកសិទ្ធិមនុស្សប្រមាថអាយុជីវិតវីរៈកងទ័ពនៅសមរភូមិព្រំដែនថែមទៀតការបាត់បង់អាយុជីវិតវីរៈកងទ័ពយើងត្រូវក្រុមយុវជនពាលីអាវ៉ាសែរបស់គណៈបកសិទ្ធិមនុស្សអត្ថាធិប្បាយថាសលទ្ធផលនៃការបាក់សង្កេតគ្នាទាហានខ្មែរមិនលឺមានគ្រោះថ្នាក់អីទេប៉ុន្តែលឺគ្រោះថ្នាក់ទៅទាហានសៀមទៅវិញខ្ញុំថាប្រហែលជាគ្រាប់កុភ្លើងរបស់ទាហានថៃហ្នឹងគាត់មានភ្នែកទៅបាញ់មកគាត់រត់ចេញពីទាហានខ្មែរខ្ញុំយល់ថាអត់ស្លាប់ខ្ញុំយល់ថាអញ្ចឹងដូចបានបង្ហាញជូនខាងលើនេះបញ្ជាក់យ៉ាងច្បាស់ថាកឹមសុខាមិនត្រឹមតែខូចម្នាក់ឯងទេបាននាំយុវជន
និងមនុស្សក្បែរខាងមួយចំនួនទៀតក្នុងគណៈបកសិទ្ធិមនុស្សខូចដោយខ្លួនដែរចំណែកកឹមសុខុនប្អូនបង្កើតលោកកឹមសុខាលាតត្រដាងការពិតក្នុងបរិបទអំពើឈ្លានពានលើប្រាសាទព្រះវិហារថាពេលសង្គ្រាមលោកយាយតាវាយគ្នាណាសម្ដេចលោកអ្នកបញ្ជាតបតល់សម្ដេចលោកអ្នកបញ្ជាតបតល់តាមទូរស័ព្ទព្រោះលោកជាកូនកសិករលោកប្រសូតចេញពីកូនកសិករលោកស្គាល់ពីសុខទុក្ខបងប្អូនហើយលោកធ្លាប់មានបទពិសោធន៍របស់ប្រទេសយើងពីថ្ងៃ7មករានោះដូច្នេះលោកបញ្ជាតបបានលោកមានយុទ្ធសាស្ត្រនិងយុទ្ធវិធីគ្រប់គ្រាន់លោកបញ្ជាកម្លាំងទីបំផុតយើងទទួលបានជ័យជំនះនៅព្រំដែនប៉ុន្តែសម្ដេចថាយើងត្រូវការពីតបរណភាពទឹកដីយើងឯងយើងអត់ទៅជន់ដីគេទេឃើញទេបងប្អូនបើគ្មានសម្ដេចតេជោគ្មានគណៈបកប្រជាជនកម្ពុជាយើងត្រូវទទួលការគៀបសកប់ពីខៃសបបែបយ៉ាងហើយហើយបើប្រទេសមួយមានសង្គ្រាមណាលោកយាយតាចង់មិនចង់ប្តីយើងកូនប្រុសយើងបងប្រុសយើងចាប់បង្ខំត្រូវតែធ្វើទាហានដើម្បីការពារជាតិឯងមិនចឹងលោកយាយតាបន្ថែមលើនេះទៀតលោកកឹមសុខុនបានបង្ហាញពីល្បិចសៀមអភិសិនដែលមានចេតនាអមិត្តចំពោះកម្ពុជាតែងចិញ្ចឹមចិត្តឈ្លានពានលេបត្របាក់ទឹកដីខ្មែរនិងយកជនកម្ពុជាជាសត្រូវសៀមគេចង់បានទឹកដីយើងបានន័យថាគេចង់បានព្រះវិហារយើងនេះចង់បានអង្គរវត្តយើងនេះគេថាទឹកដីនេះគឺជាទឹកដីរបស់គេហើយគេបានធ្វើការឈ្លានពានដោយកងទ័ពសៀមបានវាយចូលដើម្បីដណ្ដើមយកព្រះវិហារដណ្ដើមយកព្រះវិហារព្រោះគេថាទឹកដីនេះគឺជាទឹកដីរបស់គេហើយលោកយាយលោកតាណាសៀមណាមិនធម្មតាទេណាតាំងពីដើមណាចង់បានដីខ្មែរនឹងច្រើនណាស់នៅខាងតំបន់ហ្នឹងប៉ុន្តែលោកយាយលោកតាដឹងមិនឯងយើងមានសម្ដាខ្ពស់ណាស់ដោយសារអីដោយសារសម្ដេចតេជោដោយសារមេដឹកនាំយើងខ្វះកែចំពោះល្បិចកលមួយទៀតរបស់កឹមសុខាប្រើប្រាស់ដើម្បីបោកបញ្ឆោតយុវជននិងសកម្មជនគណៈបកសំរងស៊ីកឹមសុខាបានអំពាវនាវថាមេបកសិទ្ធិមនុស្សដឹកនាំតែពីអណត្តិទេដូចនេះតំណែងមេបកនិងតំណែងនាយករដ្ឋមន្ត្រីឧទាហរណ៍ក្នុងបកសិទ្ធិមនុស្សទុកឲ្យអ្នកក្រោយបន្តពិសេសយុវជនចង់ឲ្យកូនធានយុវរដ្ឋមន្ត្រីគេទេបងប្អូនចង់ទេចង់ដែរទេចង់ដែរណាបើចង់ដែរចូលបកសិទ្ធិនោះអាចបានធ្វើចំពោះល្បិចកលបោកបញ្ឆោតលើអ្នកគ្រប់គ្រងគណៈបកសំរងស៊ីនិងយុវជននេះលោកកឹមសុខុនបានបញ្យលជូនប្រជាពលរដ្ឋថាគ្រប់អំពើរបស់កឹមសុខាគឺជាល្បិចកលបោកប្រាស់ប្រជាពលរដ្ឋតែប៉ុណ្ណោះទេជាពិសេសកឹមសុខាប្រើពាក្យធ្វើមេបកតែពីអាណត្តិគុនជានុយបញ្ឆោតមន្ត្រីល្ងឹតល្ងងរបស់សំរងស៊ីឲ្យធ្លាក់ក្នុងល្បែងបោកប្រាស់របស់កឹមសុខាកាលពីដើមឡើយគេបង្កើតគណៈសកម្មសិទ្ធិមនុស្សគេធ្វើម៉េចគេបង្កើតកម្មិតអាណត្តិនាយករដ្ឋមន្ត្រីកម្មិតអាណត្តិប្រធានគណៈបកដូច្នេះគេថាអ្នកណាមកនៅគណៈបកសិទ្ធិមនុស្សតាពីអាណត្តិប្រឹងទៅបង្កើតបានធ្វើប្រធានបកទី1ទី2បានធ្វើឈរជាបេក្ខជននាយករដ្ឋមន្ត្រីដូច្នេះគណៈបកសំរងស៊ីអ្នកដឹកនាំសំរងស៊ីនោះធ្លាប់នៅគណៈបកសំរងស៊ីថាសំរងស៊ីធ្វើមួយជីវិតយកឈ្មោះខ្លួនឯងដាក់គណៈបកមិនចឹងបងប្អូនណាដូច្នេះដើម្បីឲ្យមានឱកាសធ្វើជាប្រធានបកត្រូវរត់មកចូលគណៈបកសិទ្ធិមនុស្សហើយគេយ៉ាងគេចង់បានធំគេថាពីអាណត្តិទៀតកម្មសខានឹងធប់គេនឹងឡើងធ្វើប្រធានបកម្ដងអ្នកបកែណាដូច្នេះតលពីអាណត្តិបានអាណត្តិអត់ឈ្នះគណៈបកប្រជាជនចូលពីអាណត្តិអត់ឈ្នះទៀតគេគិតថាបើពីអាណត្តិគេនឹងលាលែងចេញពីគណៈបកតើអ្នកណាធ្លាប់ធ្វើប្រធានបកហើយហ៊ានលាលែងចេញហ៎អត់ទេណាដូច្នេះដើម្បីសង្គ្រោះខ្លួនគាត់ក៏ត្រូវធ្វើម៉េចសង្គ្រោះខ្លួនគាត់ក៏ត្រូវរកវិធីដើម្បីលុបកិច្ចសន្យាពីអាណត្តិ
ទៅបង្កើតគណៈបកថ្មីមួយឃើញទេគឺគណៈបកសង្គ្រោះជាតិហ្នឹងគាត់អាចខ្លាយខ្លួនទៅជាអនុប្រធានគណៈបកសង្គ្រោះជាតិដោយសក្តិថ្ងៃនេះសម្រាប់ផ្លាស់ប្ដូរគឺជាមេសូតរបស់បកប្រឆាំងបានប្រើប្រាស់អស់រយៈពេលជិត20ឆ្នាំហើយមកទល់ថ្ងៃនេះប៉ុន្តែមិនដូចអ្វីដែលពួកប្រឆាំងបានស្រែងសោះផ្ទុយទៅវិញគេឃើញតែបន់នយោបាយនៃបកប្រឆាំងទាំងពីររត់ស្រចុះស្រឡើងចេញពីសំរងស៊ីទៅកឹមសុខាចេញពីកឹមសុខាមកគណៈបកប្រជាជនកម្ពុជាឯកៅអីនាយករដ្ឋមន្ត្រីសម្រាប់អាណត្តិនីមួយនីមួយប្រជាពលរដ្ឋនៅតែបន្តគាំទ្រសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនចំណែកក្រុមស្រែកផ្លាស់ប្ដូរកាន់តែស្រុតចុះពីមួយថ្ងៃទៅមួយខែពីមួយខែទៅមួយឆ្នាំនេះហើយជាលទ្ធផលមកពីអំពើបោកប្រាស់សម្រាប់ផ្លាស់ប្ដូររបស់សំរងស៊ីក៏ត្រូវកឹមសុខាយកមកប្រើប្រាស់ក្នុងការឃោសនាបោកបញ្ឆោតប្រជាពលរដ្ឋផងដែរទីបំផុតពុំបានសម្រេចតាមប្រាថ្នារបស់បកប្រឆាំងទាំងពីរនោះទេចំណែកមូលហេតុសំខាន់នៃបរាជ័យរបស់មេបកប្រឆាំងទាំងពីរជាមួយប្រធានបទផ្លាស់ប្ដូរនេះត្រូវលោកកឹមសុខុនប្អូនរួមផ្ទៃជាមួយកឹមសុខាពន្យល់ជូនស្ដាប់ដូចតទៅនេះយកពាក្យជាតិយកមកដាក់ដើម្បីឲ្យបងប្អូនភ័ន្តច្រឡំដូច្នេះថ្ងៃនេះវត្តមានថ្ងៃនេះខ្ញុំចង់បញ្ជាក់ជូនលោកយាយសាថាកុំជឿអត់មានទេហេតុគ្មានមនុស្សឯណាទេបើដឹកនាំប្រទេសហ្មងហើយចិត្តតែបដូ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 បងប្អូនលឿនបដូខ្ញុំមកខ្ញុំជម្រាបជូនថ្ងៃមួយណាខ្ញុំទៅក្រីទៅអង្គបរិយខេត្តតកែវលោកយាយអង្គបរិយខ្ញុំជិះរថយន្តទៅដល់ទីរួមខេត្តហើយតាមបលាយយើងប្រែធំនោះណាអាបលាយជីករបស់យើងជីកហ្នឹងណាផ្លូវជីអបអខ្ញុំជីកពីហ្នឹងមកនិយាយពីស្រួលផ្លឹងនោះយាយឲ្យទៅគុកធ្លុកតើបើជួបបងប្អូនប្រជាពលរដ្ឋដឹងអញ្ចឹងគាត់ទៅជួបឲ្យសម្ដែងសម្ដាលឲ្យខ្ញុំលាគាត់ត្រឡប់ទៅវិញតើដល់ម្ចាស់អបអណាណាម្ចាស់បើកកណោតហ្នឹងគេលេងគេមិនទៅអាផ្លូវយើងមកហ្នឹងគេត្បတ်បត់ផ្លូវនោះព្រៃខ្ញុំនឹកឃើញចុះមិនខុសផ្លូវឯងហើយចុះខំមិនបោះដែរនឹកឃើញហើយដល់អញ្ចឹងទៅតើដល់ចូលអាបលាយវាបលាយយើងប្រែជាងទូចហើយយើងមិនបូមទឹកដាក់ទេរៀងតោះតើអីទៅបានតិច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 តើបើបូមទឹកអស់ហ៊ីងបលាយហ្នឹងហ៊ីងបលាយបងប្អូនដឹងអបអរនៅណានៅលើកោលើភពហ្នឹងថ្ងៃក្រងម៉ោង1ហើយនឹងនៅមួយអីកន្លែងទាទាគេចាំទាទេទារាប់រយបងប្អូនបានចឹងខ្ញុំអង្គុយគិតថាអូនមិនអូនឯងដោះផ្លូវចឹងអូនឯងច្បាស់អត់អត់ច្បាស់ដែរពូហើយបងច្បាស់មិនដោះណែខ្ញុំចង់និយាយថាគាត់តែដោះផ្លូវប៉ុណ្ណឹងវេទនាណាម៉មដោះរបបមួយដោះអ្នកដឹកនាំមួយតែយើងជួបប្រទះបញ្ហាយ៉ាងណាមិនចឹងនិយាយថាដូច្នេះហើយត្រូវពិចារណាមិនធម្មតាទេណាដូច្នេះចង់ឲ្យបងប្អូនគិតពិចារណាគាត់តែដោះផ្លូវប៉ុណ្ណឹងបានគិតអាលុំមកនៅកណ្ដាលថ្ងៃទៀងអាវដោះអាវទូផងហើយនៅជាមួយវងទាមិនធួលណាអើយលោកយាយតាយគិតទៅហើយគាត់ដាក់ដោផ្លូវប៉ុណ្ណឹងវេទនាប៉ុណ្ណឹងខ្ញុំអង្គុយគិតថាមកដោប្រទេសមួយដោអ្នកដឹកនាំមួយកលាប់ចាក់វេទនាបំផុតហើយដូច្នេះយើងអត់ដោទេណាបងប្អូនធម្មទានដ៏កម្រត្រូវប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានរួមទាំងកឹមសុខានិងសំរងស៊ីផងកំពុងមានចម្ងល់ក្នុងចិត្តថាអ្វីដែលលោកកឹមសុខុនបរិយាយពីអាចកំបាំងបកប្រឆាំងទាំងពីរយ៉ាងស៊ីជម្រៅដោយមិនគិតពីមនោសញ្ចេតនាបងប្អូននេះសម្រាប់តែប្រយោជន៍បុគ្គលឬប្រយោជន៍ជាតិឆ្លើយតបនឹងចម្ងល់នេះ
លោកកឹមសុខុនបានបញ្ជាក់ថាអ្នកកាន់ព្រះពុទ្ធសាសនាយើងត្រូវលះបង់ហ៊ានលះបង់ផលប្រយោជន៍ប្រទេសមួយទួចដើម្បីផលប្រយោជន៍ជាតិដើម្បីផលប្រយោជន៍ប្រជាជនដើម្បីសេចក្តីសុខរបស់ប្រជាជនយើងមិនអាចសោយសុខលើកំណត់ទុកអ្នកដទៃទេមិនចឹងនិយាយថាបាទដូចជាឲ្យខ្ញុំសុខចិត្តលះបង់ទី1លះបង់ទួលនីតិក្នុងគណៈបកទី2អត់គិតរឿងបងប្អូនបើបងប្អូនបងប្អូនធ្វើត្រូវខ្ញុំគ្រប់គ្រងប៉ុន្តែបើបងប្អូនធ្វើមិនត្រូវខ្ញុំអត់គ្រប់គ្រងមែនណាមុខដូចគ្នាសំឡេងដូចគ្នាតែគណៈបកខុសគ្នាគំនិតខុសគ្នាមិនចឹងនិយាយថាគំនិតខ្ញុំគិតរឿងជាតិខ្ញុំសុខចិត្តលះបង់បុគ្គលខ្លួនឯងដើម្បីមកបម្រើបងប្អូនមកជម្រាបបងប្អូនធ្វើជាធម្មទានដូចថ្ងៃនេះចឹងយ៉ាងហោចណាស់ក៏លោកយាយតាបងប្អូននឹកថាដែរមានតំណែងដែរមុនការបោះឆ្នោតបានលោកកឹមសុខុនមកចាប់កុំអីឲ្យកូនទៅហត់តាមគេចង់បានធ្វើច iva ឯសុខចង់បានធ្វើច iva ឯខែចង់បានមានឋានៈនេះនោះតាមពិតទីបផុតនាំតែបាត់បង់ផលប្រយោជន៍ទេលោកយាយតាអត់ឈ្នះក្តាប្រជាជនទេអត់ឈ្នះខ្ញុំហ៊ានទានកាត់កដូចឯដំប្រធានប្រាប់ចឹងអត់ឈ្នះទេទៅមិនរួចទេដូចបានបង្ហាញជូនពីដើមមកនេះបងប្អូនដែលកំពុងច្រឡំជឿបកប្រឆាំងទាំងពីរអាចទុកជាទុនសម្រាប់ពិចារណាចំពោះបំណងទុច្ចរិតរបស់បកប្រឆាំងមកលើជាតិនិងប្រជាជនយើងដូចនេះការគាំទ្របកប្រឆាំងស្មើនឹងការចូលរួមបំផ្លាញប្រទេសជាតិជម្រើសមានតែមួយគត់ប្រសិនបើបងប្អូនមាមីងស្រឡាញ់មាតុភូមិយើងស្រឡាញ់ជាតិយើងសូមបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជា